ទីក្រុងមួយទៀតគឺទីក្រុងមុំបៃគឺយើងតពីទំព័រមុនទៅទៅនឹងទីក្រុងតូក្យូឬក៏ទីក្រុងផ្សេងៗឥឡូវយើងយកដល់ទីក្រុងមុំបៃមួយទៀតមុំបៃ a city of extreme សម្រាប់ទីក្រុងដែលគេកំពុងអភិវឌ្ឍ Mumbai is India's largest city with a population of 22.8 million ចឹងមុំបៃគឺជាទីក្រុងដែលធំជាងគេនៅក្នុងប្រទេសឥណ្ឌាជាមួយនឹងប្រជាជនដែលមានរហូតដល់ 22.8 លាន It is also India's most important commercial center ពាណិជ្ជកម្មណាជាមជ្ឈមណ្ឌលពាណិជ្ជកម្មដែលសំខាន់ផងដែរនៅក្នុងប្រទេសឥណ្ឌា Mumbai was part of British អញ្ចឹងទីក្រុងមុំបៃគឺជាផ្នែកមួយនៃចក្រភពអង់គ្លេសនេះ Empire until independent in 1947 រហូតដល់ទទួលបានឯករាជ្យមកវិញនៅឆ្នាំ 1947 It was called Mumbai ពីមុនគេត្រូវបានគេហៅថា Mumbai until 1995 រហូតដល់95ណាចឹងគេដូរឈ្មោះ When it was renamed Mumbai after the Hindu goddess Mumbai Devi បន្ទាប់ពីណាគេហៅ goddess ហ្នឹងទៅទៅនឹងអត្តរាជឬក៏អ្នកមានអំណាចឬក៏អាចចាត់ទុកឲ្យព្រះជាម្ចាស់នឹងឯងឈ្មោះថា Mumbai Devi ត្រូវបានបដូរឈ្មោះឡើងវិញណាទៅជា Mumbai អូខេនៅខាងក្រោម rich and poor តែយើងមើលទៅនឹងសេដ្ឋកិច្ចការរស់នៅ Mumbai is both old and modern ចឹងទីក្រុងមុំបៃគឺមានទាំងពីរមានទាំងបុរាណផងមានទាំងទំនើបទាន់សម័យផង with rich and poor ចឹងអ្នកមានអ្នកក្រក៏នៅមុំបៃដែរ The streets are full of people doing business ចឹងបើនៅតាមដងផ្លូវវិញគឺប្រជាជនគេធ្វើជំនួញគេលក់ដូរ selling snacks ចឹងលក់អាហារសម្រន់ and clothes ហើយនឹងសម្លៀកបំពាក់ដែរឬក៏ just living there ឬក៏ពួកគេអ្នកខ្លះគឺគាត់រស់នៅក្នុងផ្លូវនឹងតាមដងផ្លូវនឹងតែម្ដងចឹងmoney is everywhere in modern Mumbai ចឹងនៅក្នុងទីក្រុងមុំបៃគឺគិតរឿងលុយគ្រប់ទីកន្លែងតែម្ដងណា India's most important business and banks have their headquarters there ណាចឹងមានទាំងចំនួនសំខាន់ហើយធនាគារក៏មានធនាគារកណ្ដាលនៅក្នុងទីក្រុងមុំបៃដូចគ្នាដែរ Bollywood film industry produce more film than Hollywood in Los Angeles បើនិយាយពីខ្សែភាពយន្តរបស់ក្រុមហ៊ុន Bollywood វិញគឺមានថាគឺផលិតចេញរឿងច្រើនជាងក្រុម Hollywood របស់សហរដ្ឋអាមេរិកណា Los Angeles Modern skyscrapers ណាអគារទំនើបខ្ពស់ហ្នឹង and new shopping mall ហាងទំនិញថ្មីare right next to slum គឺវានៅជាប់ជាមួយនឹងសំណង់អនាធិបតេយ្យ 60% of population live with no running water ចឹង 60% ចឹង 60% ចំនួនប្រជាជន 60% ដែលរស់នៅទីក្រុងមុំបៃហ្នឹង live with no running water no electricity and no sanitation ចឹងគឺអត់មានណា 60% ហ្នឹងប្រជាជនរស់នៅទីក្រុងមុំបៃហ្នឹងគឺអត់មានទឹកប្រើប្រាស់ប្រព័ន្ធទឹកស្អាតអត់មានទេហើយអត់មានភ្លើងប្រើប្រាស់ដែរហើយនឹងក៏អត់មានអនាម័យដែរណា sanitation ចឹងគឺប្រព័ន្ធអនាម័យគឺអត់មានទេ Visiting Mumbai ណាការទៅលេងទីក្រុងមុំបៃ Mumbai is on the west coast ណាបើនិយាយអំពីទីក្រុងទីតាំងវិញគឺនៅភាគខាងកើតនៃឆ្នេរសមុទ្រ The wet season is from June បើនិយាយអំពីអាកាសធាតុដែលសើមគឺចាប់ពីខែមិថុនា to September ណាទៅខែកញ្ញា Between November and February ចឹងអំឡុងខែវិច្ឆិកាទៅខែកុម្ភៈ It is a little colder and drier គឺវារៀងណាត្រជាក់ហើយនឹងស្ងួតណាចឹងត្រជាក់ស្ងួត The city is best at sunrise and sunset បើយើងចង់ទៅមើលព្រះអាទិត្យរះព្រះអាទិត្យលិចគឺល្អបំផុតគឺទៅទីក្រុងមុំបៃ When the color of the stone building change
nó chân là pe đà kia môi kia đã thua bị thầm môi nó cứ việc bắt đầu nó people mía to orange and pink chân từ bắt đầu people mía từ po từ cối rồi có bộ hai năng bộ pink bộ cà chua. The cheapest and easiest transport is by bus ចឹងបើសិនជានិយាយពីមធ្យោបាយធ្វើដំណើរគឺយើងប្រើប្រាស់ណាឡានក្រុងគឺវាងាយស្រួលជាងហើយក៏ធូរថ្លៃដែរ Train can be crowded and dangerous បើយើងធ្វើដំណើរដោយរថភ្លើងគឺវាអាចនឹងមនុស្សច្រើនហើយនឹងគ្រោះថ្នាក់ dangerous because of its poverty ដោយសារតែភាពក្រីក្រណាទីក្រុងបំបី can be difficult place to live គឺវារឿងពិបាកបន្តិចក្នុងការដែររស់នៅ but the experience is unique ប៉ុន្តែនិយាយពីបទពិសោធន៍នេះគឺមានតែមួយទេណាគឺវាអត់មានទីប្រទេសផ្សេងណាគឺអត់មានប្រទេសផ្សេងមានដូចទេអូខេអញ្ចឹងនៅទីក្រុងបំបីយើងមានប៉ុណ្ណឹងទៅក្នុងអត្ថបទនេះណាអ្នកអាចចូលមើលវីដេអូបន្ថែមទៀតនៅក្នុង YouTube ឯងប្រហែលជាមានណាអរគុណច្រើន